បាទនេះបងបងឥឡូវយើងមើលពីថ្មពិសេសពីដុំយើងចង់ដឹងថាពីរដុំហ្នឹងមួយណាស្អាតជាងបងបងជួយវិនិច្ឆ័យមើលឥឡូវយើងមើលពីដុំនេះវិញបាទដុំនេះដុំនេះអេមណាស់បាទងាយមានទេណាប្រភេទហ្នឹងរយូរយូរមិនតបានមួយផងនេះបាទអានេះចូលលក្ខណៈប្រភេទ Posivo នេះបាទដោយសារសាច់យើងវារាងវវបាទវារាងប្លែកពី Posive ឈើបាទមកដុំមើលដុំនេះវិញនេះ Posive កាឡាកាឡា Posive ឈើទេឈើក្រហមបាទសាច់គេទាំងពីរដុំហ្នឹងវាមួយយ៉ាងម្នាក់បាទទាំងដុំថាតើមួយណាស្អាតជាងមួយណាបាទដុំនេះពណ៌ក្រហមដុំនេះទៅពណ៌រាងនេះបាទនេះយើងក៏តាមវាយសាច់ក្នុងមើលឯងបាទបើវាយសាច់មើលទៀតមិនដឹងឲ្យច្បាស់បងបងខ្លះគាត់ចង់ជាវយកទៅដាក់តាំងអីណាដល់អញ្ចឹងទៅគាត់អត់ឲ្យវាយទេគាត់ចង់រក្សាភាពដើមរបស់ថ្មបាទហើយបបងសម្រាប់គាត់យកទៅឆ្នៃគាត់ចង់មើលសាច់ហើយបានគាត់ជាវក្រោយចង់បានសាច់ណា។